បាទអរគុណសម្រាប់ការចូលរួមទាំង3ថ្ងៃរបស់ទូកងបាទគឺកាត់កូនខ្លែងគឺកិច្ចមកហើយបុណ្យនៅក្នុងករិយាទីបុណ្យជាតិអន្តសម្រាប់ឆ្នាំ2023នេះបាទបាទអរគុណបង137ណាសบายទេរីឡើងហើយទីទៅហើយបាទលេខ137ខ្ញុំស្ដាប់ទៅបងចូលរួមកាត់ត្រួតរបស់គ្នាណានឹងឯងណាបាទអបអរសាទរនៅក្នុងគរិយាទូចំណូលអរគុណច្រើនច្រើនហត់ណាស់ណាបងHa ha ha ha!